ปีเนี่ยมองป้อนดาวซามาเพราะมีบานอ้ามาชดซอกมองหนูชายตะเมินนะห้างหนูทางมุกเมนอาบนั่นอะไรจำยังโจทย์อ๋อเจ้าช่วยเจ้าชกปีเนี่ยมองป้อนดาวซามาเพราะมีบานอ้ามาชดซอกมองหนูชายตะเมินนะห้างหนูทางมุกเมนอาบนั่นอะไรจำยังโจทย์อ๋อเจ้าช่วยเจ้าชกnè niếng cái bố nè niếng โอ้ยเอาคนชราบองbà ở đây nè niếng sai chạy mới ta miền bạch là bỏ hai được không cái bố nè ใช่มือโอ้เนี่ยเลยกลับออสโอ้เนี่ยตูสับโอเคจุนตึกจัดก็ได้อัดไอ้nè niếngเอาคนเชิญสำหรับตึกจัดดอลอ ตะตัวโยนยมช่วยโดยสตึกจัดแต่ดองยมมาช่องบ้านไอ้ปีเนี่ยตั้งปีอัดไอ้มองเอาคนครั้งตึกจัดดอลอเนี่ยมือแต่บางไงมันดูออครั้งมันเต้นนะบ้องรอไงบางไงเท่าไก่แต่ยมเชียร์กรรมกรสำนักโอ้ยเอาคนตึกจัดดับ้องเลื่อนไอ้ด้วยจิตเข้ามาเนี่ยเบอร์ล่านี้จังไอ้สู้กัดสามมือกัดมาเท่าไก่ยืงออดโปรไอ้บ้องไอ้มาช่วยเธอเนี่ยบักลานเอายมบ้านนะยมเชียร์กรรมกรสำนักยมมาใช้บักลานท้องไอ้บ้องยมไอ้เลยบ้องเรียนบักลานโอ้เอาคนเชิญเอาคนในตั้งปีเอาคนแบนเทนconมาปิดซาไว้ไงอ๋อก่อนเจี๊ยบตัวออฟไซด์ใช่เราจะเคยขโมยให้เทนึงก่อนไอ้ตับซาอยู่ไหมก่อนเมียนปัญหาติดตัวมาเมียนเจ้าฉากกับบอกก้อนนะโอ้ให้ก้อนเมียนกัดไอ้อันนั้นก้อนไอ้เย่บุกบองปลอมเนี่ยน้องกดจัดล้อกดจุยโยกับบอกมาไอ้ก้อนเว้ยจ้าล้อนะก้อนเคยเนี่ยยังเฟิร์ล้อจุ๊บตำลูล้อออมไซด์จูนสมก้นกันให้กับย้อยนะจังเตี้ยโอ้มนุษย์แบบนึงมินิโรบานเต้นนะก้อนมาเลยcon roiเนี่ยบากลานบ้านấy ปัดแม่นะก้อนนะเก๋บ้องปลอมเนี่ยได้จัดล้อช่วยก้อนโอ้ยล้อนะก้อนมาสบายจัดได้ก้อนเจอเรามาดูล้อมาทำการจมูกเยิงพวกไอ้กายเยิงสัตแต่ใส่จังบ้านมาดูล้อมาทำการจมูกเยิงจังกาเปียเยิงบ้านล้อนะก้อนจ้ามาสบายจัดนะก้อนจ้าอะโลบ้องจ้าเนิ่นนังยำใบหนึ่งนักอ่อนอัดนังเมื่ออย่างนี้ใหญ่ตัวสับละฮดให้สังเกตเคยทำเป็นเพชรศาสนาอยู่บนตะกองลานดอเลยกล้วยซองใสเอาเจลลี่เดอะเซิร์ฟเมอร์สันโอเคจังไซคอมเพลนมาหยอโอนพองนะจ้าบายบายโดยจะซองไซนะแต่เราเจลลี่เอาเจลลี่เซิร์ฟเมอร์ถ้าปีนี้นั่งจะต้องครีมแมนออสจ้าเลยเราใส่คอมเหรอล้อจะสู้เราใส่จ้าเจลลี่นั่นนะยมนักข้างๆเราใส่มาแต่จุกยมติดนะยมเมียนการบ้านเราใส่บ้านเราใส่โอเคเราใส่เมียนการไอเคใช่หายมจิการประตูนี่มาเจลลี่จงกอยสันนะจะสู้เราใส่จ้า
ខ្ញុំហើយចលីឯងមកថ្ងៃនេះខ្ញុំមានការសំខាន់ណាខ្ញុំដូចជាសង្ស័យដល់ឲ្យមករយៈនឹងកូនស្រីរបស់ខ្ញុំដូចជាមានអាកប្បកិរិយាខុសប្រក្រតីតែម្ដងឃើញនិយាយទូរស័ព្ទរហូតជាពិសេសណាឃើញទៅមានតំណែងតំណងជាមួយតកងឡានស្និទ្ធស្នាលមែនតើខ្ញុំអត់សប្បាយចិត្តទេខ្ញុំឃើញបែបហ្នឹងអញ្ចឹងចលីឯងទៅស៊ើបមើលខ្ញុំថាតើពីរនាក់ហ្នឹងមានតំណែងតំណងមួយគ្នាមែនអត់បាទលោកស្រីបាទលោកស្រីចាធ្វើការហ្នឹងឲ្យលឿនឲ្យខ្ញុំអូខេលោកស្រីអូខេចាមករយៈនេះខ្ញុំដូចឃើញម្ងាយហត់ច្រើនអត់អីទេខ្ញុំសប្បាយចិត្តក្នុងការធ្វើការងារទាំងអស់ហ្នឹងតែខ្ញុំក៏អរគុណបងឯងច្រើនដែលពេលណាដែលខ្ញុំត្រូវការបងឯងគឺបងឯងតែងតាមកយកខ្ញុំតន់ពេលរហូតជូនខ្ញុំទៅណាទៅណីគឺអូខ្ញុំសប្បាយចិត្តខ្លាំងមែនទែនដោយសារតែទាំងអស់នេះជាទូនាទីសម្រាប់ខ្ញុំអត់អីទេអ្នកនាងបងជាមនុស្សល្អស្ដាប់ចិត្តល្អទង្វើល្អរបស់បងឯងគឺធ្វើឲ្យខ្ញុំមានអារម្មណ៍ល្អចំពោះបងឯងអរគុណច្រើនអ្នកនាងអរគុណថ្ងៃនេះខ្ញុំមានកាដូឲ្យបងឯងមានកាដូឲ្យខ្ញុំទៀតតើជាអ្វីទៅតែនាឡិកាដៃ Wow iWatch អរគុណច្រើនអ្នកនាងអរគុណច្រើនស្រឡាញ់ទេស្រឡាញ់បន្ទាប់ពីយើងញ៉ាំកាហ្វេហើយតើអ្នកនាងចង់ទៅណាទៀតយើងទៅដើរមើលគេនៅសាឆាស់មិនដែរអូខេអ្នកនាងអូខេដោយការសង្ស័យរបស់អ្នកស្រីមែនរីយ៉ាបានលុយតាក់ទងជាមួយនឹងតកងឡានអត់បានទេខលត្រូលអ្នកស្រីសិនអាឡូអ្នកស្រីអារីយ៉ាតាក់ទងជាមួយនឹងតកងឡានតារីយ៉ាបាទអញ្ចឹងអ្នកស្រីឆាប់មកលឿនមកណាអរលឿនអូខេអរគុណច្រើនអ្នកស្រីនាឡិកាដែលអ្នកនាងទិញឲ្យខ្ញុំពិតជាស្រស់ស្អាតមែនទែនដែរស្រឡាញ់ទេស្រឡាញ់អរគុណអ្នកនាងច្រើននំរ៉ូទីខ្ញុំចង់ញ៉ាំនំរ៉ូទីអូខេតាខ្ញុំជួយអ្នកនាងទៅញ៉ាំនំរ៉ូទីតាអ្នកនាងមីងសុំនំរ៉ូទី2អ្នកនាងត្រូវការញ៉ាំនំរ៉ូទីរសជាតិអីគេយកម៉ៃឡូអញ្ចឹងមីងសុំម៉ៃឡូ2ខ្ញុំសុំអត់សូវផ្អែមណានេះអ្នកនាងនំរ៉ូទីបានហើយនេះសម្រាប់អ្នកនាងអត់សូវផ្អែមស្រីនោះអ្នកនាងអូនអូនរីយ៉ាម៉ាក់អូស្រីយ៉ាម៉ាក់ប្រាប់កូនឯងប្រហែលដងហើយថាកុំឲ្យតាក់ទងជាមួយវាតែហេតុអីក៏កូនឯងមិនស្ដាប់ម៉ាក់សោះអញ្ចឹងកូនឯងមានដឹងទេថាគ្រួសារយើងគឺឋានៈអីគេគ្រួសារយើងគឺជាអ្នកមានខ្ពង់ខ្ពស់តែវានេះឋានៈទៅតែជាអ្នកបើកឡានកូនឯងលុបមកបានណាស់ដឹងទេឯងហ្នឹងក៏អញ្ចឹងដែរខ្លួនឯងត្រឹមតែជាអ្នកបើកឡានទេហេតុអីក៏ហ៊ានថ្នាំធំមកតាក់ទងកូនស្រីយើងណាគឺជាហងតែឯងនេះគឺជាសម្រាមដោនាំយ៉ាតឡានមុនយ៉ាថ្ងៃក្រោយណាឈប់តាក់ទងជាមួយកូនយើងអាសង្គីគួរណាឯងមកតាក់ទងជាមួយនឹងកូនស្រីសោះអា
ឯងនឹងតទៅណាឈប់តាក់តងជាមួយកូនស្រីយើងតទៅទៀត លោកស្រីខ្ញុំក្រមែនប៉ុន្តែខ្ញុំមានបេះដូងស្មោះសម្រាប់រីយ៉ាលោកស្រីយកលុយទៅវិញណាខ្ញុំសន្យាជាមួយលោកស្រីថាខ្ញុំឈប់តាក់ទងជាមួយរីយ៉ា ឯងត្រូវគោរពពាក្យសន្យារបស់ឯងណាតោះ យ៉ាកូនគួរតែឈប់តាក់ទងជាមួយអន្តកងឡាននឹងទៀតទៅណាម៉ាក់យល់ថាភាពសិទ្ធស្នារវាងកូនទាំងពីរវាបង្កើតជាក្តីស្រឡាញ់តែកូនត្រូវដឹងណាក្តីស្រឡាញ់តែមួយមុខមិនគ្រប់គ្រាន់ទេមានលុយមានឡានមានកិត្តិយសនោះទៅយើងមានសុភមង្គលអញ្ចឹងកូនគួរតែឈប់តាក់ទងជាមួយវាទៀតអាណិតម៉ាក់សុំ ông sấy ចាបិតា ông cha ăn nhâm bài pi bề ngày nữa nhâm cốt phia mấy cọt bợ phia đây hai mà vậy này cứ ăn trên cao tầm đó បារម្ភមែនកូនស្រីម្នាក់នេះតោះឡើងដំណើរតិចចុះ cha ông យ៉ាមិនក៏កូនធ្វើអញ្ចឹងកូនអម៉ាក់សុំទោសណាម៉ាក់ដឹងថារត់ថ្ងៃនេះម៉ាក់គិតតែពីមុខមាត់គិតតែកិត្តិយសដោយមិនខ្វល់ពីអារម្មណ៍កូនបំបីបំបាក់ស្នេហារបស់ពួកកូនតែកូនកុំធ្វើបែបហ្នឹងណាកូនអាយុជីវិតរបស់យើងគឺមានតម្លៃណាកូនដឹងទេថាម៉ាក់ស្រឡាញ់កូនប៉ុណ្ណាម៉ាក់សន្យាថាម៉ាក់ឈប់បំបីបំបាក់ស្នេហារបស់ពួកកូនទៀតហើយឈប់ធ្វើអញ្ចឹងណាកូនណាអាណិតម៉ាក់